បាទនៅពេលនេះយើងបានបងអែមបបរសណ្ដែកបាទខៀវដូចរាល់ហើយមើលទៅទំនងឆ្ងាញ់មែនទែនបាទគ្រាន់តែមើលក៏សក់ទឹកមាត់ទៅបាទអញ្ចឹងសូមអញ្ជើញពិសាទាំងអស់គ្នាបាទខ្ញុំចង់បញ្ជាក់តិចតកតងនឹងបបរសណ្ដែកខៀវនេះស្ដាប់មើលទៅវាងាយស្រួលក្នុងការធ្វើណាតែវាពិបាកត្រង់ថាត្រូវអត់ធ្មត់ស្ងោរសណ្ដែកនឹងឲ្យផុយបាទហើយកុំឲ្យរលួយពេកប្រសិនបើយើងធ្វើប្រហែសតែបន្តិចទេគឺបបរសណ្ដែកខៀវហ្នឹងគឺឲ្យលួយវល់ហ្មងហើយអត់ឆ្ងាញ់ទៀតបាទ